គឺយើងមានភារកិច្ចការពារឡានដឹកមីសហើយនឹងលុយបាទបាទយកដាក់កាត់នំហ្វូ Secret Military Base បាទគេយកទៅកន្លែងប្រទីតែឆ្ងាយបាទបាទនេះគឺឥឡូវគឺយើងត្រូវរៀបជាជួឡានមួយគ្នាយើងមាន6នេះសួស្តីអ្នកនរគ្នាខ្ញុំមក Team K នៅលើ Channel ខ្ញុំអ្នកនរអាចធ្វើការតាមបានជាមួយនឹង Gameplay ហើយនៅ Channel នឹងបច្ចេកវិទ្យាជាមួយនឹងបបសតនឹងឆាក់ជីវិតរបស់ខ្ញុំអូខេបាទសួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវល់ត្រឡប់មកវិញជាមួយនឹង Novi Team K បាទថ្ងៃហ្នឹងគឺយើងមកធ្វើការហាត់ទៅហៀនមកដល់យើងហៀនបើកឡានសិនដំបូងដល់ពេលយើងបើកស្ទាត់គឺយើងត្រូវចេញក្បួនយើងចេញក្រៅជាការតេស្តសាកល្បងមកតាមធម្មតាតោះចាញ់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 យើងចៃយើងចាក់សាំងកណ្ដុងអញ្ចឹងអុយឡានទៅហៀនមកហ្មងមិនចាក់សាំងកណ្ដុងចូលទៅបាត់ចម្រៀងយើងសាំងឡើយជាមេពេលនេះដែរខ្ញុំបាទតំណាងឲ្យក្រុម Captain America អូខេខ្ញុំមកចៃណាសាំងកណ្ដុងចាំមេអើយមេដាឡានខ្ញុំមេឡានខ្ញុំណាមេពីមកមីសជួយលយមែនណានេះចាក់សាំងកណ្ដុងមកចាក់សាំងចូលបើសាំងកណ្ដុងចៃបាត់យកក្រមបាត់ផ្លើមិនកើតធំពេកកិនគេពេញហ្នឹងហើយយកបាយញ៉ាំជោគពេញថ្ងាសអូខេយើងតម្លាក់ speed មកសល់40បាទអស់ speed វិញទៀតចោះទៅក្រមណានេះធ្វើការអាប់រ៉ូតនៅខាងក្រមណាម្ដងតិដាក់យឺមតិដាក់ទៅតមុនសាបាយឡៅណាចង់តមុនអស់ទៅមក click បើកអូខ្ញុំបើកក្រោយគេចុះតទៅបើកក្រោយគេជួយយឺតម៉ែបងដាក់មកមើលដាក់ក្រោយថយតិច40ព្រោះជីផ្លឹកដីចឹងហើយអូអូអែមទេបាខប់មែនអូចុយមកជិតណាស់ជិតមែនតើម៉ាអូដល់ for ហើយដល់ for ហើយសានឯ host server គាត់បាក់ដៃបាទអត់ទាន់បានលេងទេបាទគាត់មកវិញແລ້ວເຮົາຕ້ອງເບາະບາດໃດເດຍັງເລຽດກ້າເດີ້ມັນກະໝາຍມື້ເລຍອາເກມພາຊີຟາຍຊິເກນັ້ນຫ້ອຍມາຫຼັງຈອງກອຸດເອົາໃຫ້ຊິແກ່ນີ້ບໍ່ຊັ້ນຢູ່ອັດກະໝາຍກໍມີບັນຫາຈັ່ງກໍລະບານເລງແນ່ເອີ້ມັນຊ່ວຍບັນຊຸມປ້ອຍກໍສໝາງລໍຫໍງ່າຍບາຄືບໍ່ສົງພິອໍບໍ່ລໍບໍ່ລົງບັນດໍຕ້ອງມອມអូខេអូលយខប់មែនអូខេបាទញ៉ាំបបរញ៉ាំបបរចូលទឹកឡើងលិចម៉ែញ៉ាំបបរគ្រប់គ្រឿងឲ្យច្រើនទៅអែមនិយាយឈឺទឹកឡើងលិចញ៉ាំលេងបាត់មកចូលឡើងប៉ាដល់ controller ឲ្យផ្លេចបើកកម្មវិធីតាមជួយមកឲ្យពេលលើឆិនខ្ញុំអត់លេងខ្ញុំប្រាប់ដល់ចាប់ប្រាំងមើលបំឡានវាលោតអែមមែនតើខ្ញុំមកដល់ហើយមកពេលវាលោតអែមទេបងដាក់ខ້ອຍដាច់លោតដឹបអូគេពងធ្វើការ trend bro ការចេញបើកបោលើដំបូងបន្ទាប់ពីបានបានបើកបោសម្រាប់អ្នកវឹកហាត់ទៅហៀនហើយចារតែមិនគាត់បាក់ដៃគាត់ត្នេវាយຕົកលេងថាទៅវាយលេងទៅបាក់មែនតើស្រួលដៃពីណាគេវាយខ្មៅមែនបាទហ៎ក៏សោះមិនមែនអរឡេហ្គេមនេះគេលេងហ្នឹងលេងហ្គេមអត់មានហ្វេបសូវីដូចពួកតែមួយមិនដឹងហ៎ក៏សោះបែកមកលេងហ្គេមអូក៏សោះបែកឆ្នាំហើយឲ្យវាយឲ្យតុកចៃណាគេមកចូលដល់ផ្លូវអូងាយនោះជាតិម៉ែផ្ងផ្លង់មិនសមមិញរ៉ូលផ្លេកែអេមខប់ទៅវិញបាច់ស្គីមិនបានបោះនោះតិចនេះអូអត់អីណាខ្លាចទៅវាចូលអូលប់ចូលនឹងបាត់ចុយអូចាប់ដែរមកអញ្ចឹងមួយ
ចុចដាច់បាទចូលអូខេអូខេមួយមកទៅចូលមានបងទៅធ្វើសង្គ្រាមមានណាគេធ្វើមួយធ្វើខ្លួនឯងអីខ្លួនឯងឲ្យឲ្យសូនជីតអីឲ្យសូនចូលមកថងសាតមែននេះឡើងអែមខតរីបោះពីអ្នកបើកថ្មីដៃល្អអូដែរមកឥនឡាញកាប់សេរីអើថងឡើងយើងថតជា movie ទីបានលេងជីដែរមិនចេះតែលេងហ្នឹងឡងមើលហើយតំដៃហើយអើយមកពីណាមកទៀតត្រូវដឹងចិត្តគ្នានិយាយទៅលេងហ្គេមហ្នឹងហើយកុំចង់ឈ្នះគ្នាណាចង់ទៅមុនឲ្យគេទៅកុំឈ្នះគ្នាលេងសប្បាយតមិនថាតចេះយើងរៀបថារោលលេហៅថាការគោរពធ្វើមិនឲ្យដូច real life ពីច្រើនណាព្រោះឯងភាកច្រើនតែខ្ញុំលេងអ្នកណាចង់ទៅមុខខ្ញុំទៅចុះចាំឲ្យទៅខ្ញុំនៅក្រោយក៏បានដែរញ៉ាំបាយមកមួយមួយអាចចាក់ខោអូអាបាត់គោបបាយលិនមួយអត់ដល់បាត់ស្ដាំអាយកអាប់រូតក្នុងព្រៃយ៉ាងដងអូមកកាត់ទឹកទៀតអូឡាញ់សាតមែនដាមអូបើលយដាក់តបទៅណាបងឡើងវិញសាតអែមចំកាត់អីបាក់យើងផាត់ទៅចុយមកហាំមើលជីក្នុងទឹកលយនេះអត់មកជីចាក់លេងអូជីងលេងដែរឡាចូលមកដល់ក្រោយអូ40ឈីងលីមីត40អត់ដែរទេហៅ controller ដែរអូខេជួយមកឈីងរោផ្លេសិនណាចុយដាក់ដៃវាសលេងណាឡើយអ៊ីអ៊ីបានហើយអីគេយើងនេះគេដាក់មួយស្មាល់ហើយណាស់ទៀតអា Thank you for sharing អូយើងធ្វើការវឹកហាត់បើកបោមកទៅហ៊ានចេញបើកបោមកអូបោមកខ្ញុំណាស់អត់មានបានបើកបោធំទៅណាគេពងប្រឡងហើយពងប្រឡងចាំម៉ៅចាញ់ហើយដល់មកមួយមួយផ្លូវនេះបាទទៅបើបាទទៅតិចទៅមើលចុយស្រួលហើយតាហ៊ានមេធ្លាក់ដោយស្វ័យប្រវត្តិចុយហេយើងចាប់ប្រាំងអត់ប្រាប់អីអ្នកមុខគេចាប់ដែរយើងហ៊ានមើលភ្លើងមើលមិនទាន់វាឡៃបាំងបាំងបាំងមុខវិញអង្គតែដូចដូចកាមេរ៉ាដែរអីចង់និយាយថាភ្លើងទៅពេលណាតែក្រហមបាច់យើងត្រូវទៅឈប់អូឡាឈប់មកបាត់ភ្លើងគេមកស្រែច្រើនណាស់ចូលមួយដល់មកប្លុកមកខ្ញុំហ្នឹងហើយអត់ដល់ហើយទៅមកយើងឡើងមកហើយទៅប្រាប់ហៀមមកទៅឡើងចង់រួចទេមិនហ្នឹងអត់ទេអែមឡូយអូខេតោះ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 មួយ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 ហ្នឹងមួយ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 មិនឡូយមួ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 យអាតែ30លេខ keyboard គឺវល់តែម្ដងបាទយើងឡើងភ្នំ 30 អែហ្មងហើយអត់ផាយកោតែឡើងចង់កល់ហាប់មកកង់មកធៀងហ្នឹងចាប់មកវិញថាឡើងរត់ទៅមិនបាយមិនបាយបាត់ចិននេះគោបាយកង់អូឡានហ្នឹងងាយបាយប្រូមកកង់វាក្រាក្រាំងបាញ់ក៏ធ្លុះកង់កង់ទៅហៀនណាឡានទៅហៀនណាអូលេខ្រូហ៎ហេយ៉ាងនេះលេខ្រូដាច់គោលេងាយបាយឯគោកាន់តែវិជ្ជាគោលហ៎នេះកណ្ដាលម៉ែដៃគួរដល់ដាច់ថែបអត់ថាខ្ញុំមកចេះរូលផ្លេណែរូលផ្លេធំទៅណាបាទវាដល់ដៃទៅទៀតណោះតោះទៅស៊ីបាយឯងស្អីអាស្អីស៊ីបាយទៅស៊ីញ៉ោតាំងចុយស៊ីបាយសណាត់នេះស៊ីបាយគេស្វីតចឹងហីធ្វើម៉េចទៅហៀនអត់ណាត់គ្នាវាអាស៊ីបាយសាលាណាត់គ្នាអាយឈិតនឹងចាប់ចង់ហៅឈីងទីបាយម្ដងស្រណាត់ណាត់ទឹកមុនអីអូខោការខ្ញុំកាយខ្ញុំទៅម្នាក់ទៅម្នាក់អត់ម្នាក់ទៅម្នាក់អត់លូនបាត់អីស៊ីមួយគ្នាបើការខ្ញុំនៅរៀនណាត់នេះស៊ីបាយហ្នឹងអាម៉ោងសេកលេងបើថាជំចាក់ឃ្លៀនហ្នឹងតែអត់ទេអត់ចង់ស៊ីចាំវាចាំស៊ីងងនេះដល់ហៅឡាយចាក់សាំងតោះអឺមានឡាយចាក់សាំងបន្តិចឯនាំទៅអូខេសាំងតែសាំងដល់ច្រើនណាស់អីអាចចាក់កដងបានចាក់កម្រិតគ្នាតាមផ្លូវផ្លូវជាតិចឹងយើង70 70អ្ហ៎អូខេ70បាក់70ហាមវ៉ាហាមវ៉ាយើងជិះហាមបានមិនរួចបើ70
ស្មើគ្នាហ្នឹងហើយតែយើងហាមវ៉ាកុំឲ្យយើងខូច role play យើងមកពីថ្ងៃអញ្ចឹងយើងបាយប្រូយើងត្រីបានអត់ឡានត្រីមិនកើតបាទហ្នឹងហើយគៀកយើងជន់តែបយុឲ្យពត់ឲ្យជាប់ហ្មងតោះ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 អូលឿនលឿនពេកបោលឿនពេកដូចចង់ហោះហ្មង70 70កលិកទៀតហើយតោះ60 50 50 50អូ50អ្ហា50ហ្មងអូខេ50 50បានហើយមកវាលឿនពេក50ហ្មងអត់ទៅ60កលិកដែរវាលឿនត្រង់ជួរទៅមកជួរទៅប៉ុណ្ណាអត់ស្មើគ្នាមកជួរទៅណាជួយឡានវិញខូចភ្លើងមែនស្ដាមស្ដាមចុះដីខូចភ្លើងមែនអត់មានភ្លើងក្រោយមានតែថាចាប់ប្រាំងត្រង់ជួរទៅឲ្យមកហើយទីសិនចាំគ្នាមើលឯងមើលម៉ែតែគៀកចាំឲ្យស្វាន់ទៅតែខ្ញុំលើពីស្ទឹកស្មាងជួយសែអូខេបាទខ្ញុំបត់ឆ្វេងជួយ live pack អ្នកមួយផងដើម្បីមើលទស្សនា live stream ថ្ងៃក្រោយទៀតញ៉ាំទំហំម៉ានជីដែរខ្ញុំបត់ឆាមហងផ្លេចបាត់ហើយខ្ញុំខ្មៅម៉ានជីហ្នឹង75 75ជីវាអាចនឹងឡើងទៀតហ្នឹងវាពេលដល់ update ទៅជីដែរ5 GTA បូក 5M 80ជាងហើយឥឡូវអត់80ជាងព្រោះដែរវាអត់ទេណឥឡូវព្រោះខ្ញុំតែ download ថ្ងៃមុនហ្នឹង80ជាងវា update រហូតតាមតិចចាំអ្នកខ້ອຍចឹងតាមហ្នឹងចាចង់រូលផ្លេដូចប្រូធ្វើមិនប្រូឲ្យនិយាយគ្នាមួយអ្នកលេងមួយប្រូឯងឲ្យឲ្យរូលផ្លេទៅប៉ណ្ណឹងគ្នាសំខាន់លើយើងនិយាយគ្នាលើការភាសារបស់យើងឲ្យត្រូវខ្លៃគ្នាទៅអូយជីសើធ្វើຕົកតាហើយកាលណាយើងត្រូវខ្លៃគ្នាមិនច្បាស់ជីសើធ្វើຕົកជីសើសគេអតើឃើញពួកអាកោនឹងអាកកាប់ហ្នឹងកាប់ហ្នឹងបួងកាយហ្នឹងស្មាធិហ្នឹងញ៉ាំល្អឈីងាយយោណៃចុយមកស្វែងតាមស្វែងតាមអត់ទេខ្ញុំឡានហ្នឹងឆ្លឡាខ្ញុំលោតសាំងខ្ញុំលោតសាំងខ្ញុំលោតសាំងអែបអែបចាក់នេះសិនចាប់តិចចាប់តិចដល់ហើយអីដល់ហើយមកទីហ្នឹងអូខេទៅដល់ហើយស្មាក់មើលព្រមព្រមព្រមជីលេងទៅមែនមកយត់ជីឡាញ់ដែរយើងជីមិនតិចមិនតិចបានអារបៀបគិតជន់វាកត្រាកត្រាអូខេមកមកដល់ហើយផ្លាស់ចុយទៀតតាមទៀតមកឃើញមកវិញមកក្រាសាំងហេកប់ហេនេះឃើញតែ Pro Yogurt Pro Yogurt អូអីចោះសបួលអីចោះសបួលអូខេចាំខ្ញុំអែបខ្ញុំអែបនៅស្ដាំហ្នឹងអូឡានសោះសាំងច្រើនអត់អីខ្ញុំចាក់ដល់មកពេញហ្នឹងអាយឆាក់ឡានទៅបន្តិចដូចចាក់សាំងតែណាគេមកចតម៉ូតូអីទៅណឹកហើយយើងធ្វើការចោះចតដើម្បីមើលការចាក់សាំងរបស់ពួកគាត់សិនមកហើយក៏ដូចជាយើងឆែកឡានឆែកអីជួយអូជួយអូជួយអូម៉ូតូនេះមួយមើលវាយើងក្តៅម៉ាស៊ីនវាអីចឹងយើងត្រូវការឆែកឆែកឆេវាមើលបំឡាអាតានេះមុខមិញបុកមកប្រាយវិញចង់ប៉ះចង់អីទៀតខ្ញុំមកមើលម៉ាស៊ីនវាសិនពងហ្វិចឡានបន្តិចនេះវាចមិញមកមិញវាតែលឺឥឡូវខ្ញុំបើកអូម៉ាស៊ីនវាមើលមួយបាទអេចាក់ហើយផ្លក់ចោលចាក់ហើយហ្មងអេចូលឲ្យហ្វិចឡានបន្តិចឡានវិញបញ្ហាវាវាចវាចវាចហូតលឺបងអញមានទឹកជួយមកស្រោចម៉ាស៊ីននេះវាក្តៅហីហុយផ្សែងមានសាំងដុតមានសាំងមកនេះមើលម៉ាស៊ីនឡានខ្ញុំកំពុងមើលយើងយកចតនេះមកណែបាញ់កើតអត់បានជាច្រឡានតែពួកខ្ញុំលេងអត់ចេះបាញ់គ្នាប្រូខ្ញុំលេងរបៀប role play ហ្នឹងណាសម្រាប់អូ have fun ជាមួយគ្នាបាទបាញ់គ្នាកន្លះម៉ោងអស់អស់ចុះបើចង់ចូលលេងយក private មិនពួកខ្ញុំអូ sorry brother អត់ងាយទេប្រូនិយាយទៅមួយណែគាត់ពួកគាត់ចូលមកលេងមកខ្ញុំបានមិនស្រួលណាហើយតែសម័យពេលបឹកហាត់ច្រើន brother ពួកយើងត្រូវការ train មួយគ្នាច្រើនឲ្យស្វែងយល់ចិត្តគ្នាទៅស្លាមមិនមែនតែមួយការច្រើនទេសំខាន់ត្រូវការកុងទ័រមួយដើម្បីហោះ server ហ្នឹងហើយឥឡូវ full ហើយលេងបបាក់ចេះមាន responsibility ហើយត្រូវចេះចាយយិនយិនពុំសាសាឡានពីពុំសាសំងអីថៃនឹងឡានហ្នឹងនៅមិនស្គាមអើមកដាច់កោមើលតែមើលគេធ្វើឡានហ្នឹងបោះមិញអុកអុកមិញដាច់កោសំងបាច់ចាយបងចាក់ចូលបងបោះគេហ្នឹងចាក់ចូលណាអីមិនទេបងឡានអុយពីគៀបដៃទៅមកឃើញមិនយំឃើញយំចាក់ខ្មៅអីអាហ្នឹងស៊ីសំងវាទៅក្រួយចាចាំផ្លាត់ខ្ញុំឆែកឡានណាជីអស់មិញហ្នឹងមេតេប្រញាប់ពេកភ្លេចយកសម្លៀកបំពាក់ទៅហ៊ានមកពាក់ប្រហើយ
ឥឡូវឲ្យស្ទីលបងតលឿនលឿនចាហ្នឹងញាប់តអំណាតែមកទៀតទៅអត់ពេចអាបងផងមិនមែនជីឡៃផ្លូវមិនផ្លូវកលុកមិនអូចោតជុំគ្នាចាអែមែនបងបងហ្គេមនឹងហ្គេមអីនឹងហ្គេមអែមរីបឺតមែនបងចូលអាប្រយោជន៍អូនេះបូមមិញវាវិតបូមបងចុយបងចុយធ្វើនេះមួយហ្នឹងអូខេខ្ញុំមកធ្វើការបិទវាវិញសិនបាទបើកឥឡូវឲ្យវាខ្យល់អាកាសវាចូលសិនយើងបិទអាមុខនេះវិញឲ្យវាអូកុំឲ្យវាក្តៅពេកផ្សាឲ្យបងឯងតិចហ្នឹងឲ្យលានបងគាត់មើលទៅជួងនេះបានល្អមែនតើផ្សាជួយផ្សាបងឡើងត្រង់ឡើង3ជួងឡានអត់តាន់ហើយបើមាន2ទៀតមកបានគ្រប់ហើយ6បាច់ទៀតមកគ្រប់កបោអត្តបោលើបងបើមាន2បើចាក់បាត់ចិត្តតែជើបាត់ចិត្តណាចិត្តតោះមូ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 អូខេថយបង50ថយចូលដល់អាកាសមេងបុកលុយមេងបុកមុំថយបងថយអត់អីហើយថយតោះចាំ play lan ពួកនំលឺមកតែណាវិញជួយសាប់ឲ្យលើថៃអូខេអូខេ lan transformer មែនអឺជួយដល់ហ្នឹងតំងជួឯងទៅដាក់ map ឲ្យជួយបន្តិចខ្ញុំមកគាត់យកថតពីក្រោយយក role play ថ្ងៃហ្នឹងឲ្យនិយាយនឹងធ្វើការមនុស្សម្នាក់ដើម្បីដឹកអាវ៉ាន់នេះមេចូលកន្លែងអែមហ៎បុកមេតែខ្ញុំស្អីលោកនេះលោកខកបើអត់ចេញចុះនេះអត់ជឿអត់ចូលកណ្ដាលជឿតែជឿដួលពីអ្នកវិឡានមកចូលកណ្ដាលមែនអូចូលកណ្ដាលយកឡងជីសាជីសាធ្វើខ្ញុំចោះមើលផ្លូវក្រោយហើយមកចាយអូមកស្ដាំយកចកោតស្ដាំបន្តិចកោតអីចកោតឆ្វេងកោតឆ្វេងបន្តិចមកញ៉ាំបន្តិចមកបើឲ្យតាណាចេះមែនអូខេបានបងវិញបានអូយគេលយអូចូលសុយទៅខ້ອຍមែនបងអត់ទៅត្រង់ដែរទៅត្រង់ណាមែនតាណាទៅហ្នឹងឈីតាមវាមែនត្រង់អូថ្ងៃហ្នឹងលេងរួមបងខ្ញុំលេងឈីអេរួមលេងឈីបានមកចុះអូម៉ែវានឹងចោតកណ្ដាលឡើងអែមអឹមពីស៊ីម៉ារីនថាមិញហ្នឹងខ្ញុំផ្លិចយកអាវមកអូខេអាយូរ៉េឌីបាតោះយើងឡានបើកទីខ្ញុំដបោលខ្ញុំចោះទៅក្រាសាំងនោះមើលដបោលបានម៉ារីនណាអូមកទេបាខ្ញុំមើលអូដើរមើលកងកម្លាំងយើងអូហាឈីទៅមុខអើចាំខ្ញុំចាំឡើងមើលឡើងអីចៃឡើងនេះឡើងនេះអាស៊ីអាស៊ីមកមុខនេះមកទៀតចាំក្បួនមកទៀតមកសំីមកសំឡែមឈរអូខេដាន់ដល់ឈិញឡើងខ្ញុំហត់ទៅខ້ອຍវិញតមកឡានណាគេអត់ចាក់សាំងអូខេតោះយោប៉ាត់ជួយតែកតាបែប3មានសំត្រូវចឹងជួយ spawn ជួយយ៉ា spawn អង្គរៈទៀតមេអើចុយលេងសិលអង្គរៈខាងតាមម៉ែបងមើលចាំតិចពេលអត់ដល់ហើមញ៉ាប់ទៅណាចុយគេមិនដល់មកបងប្រូចង់បាន star មិនក៏បានទឹកចិត្តប្រាស់ដែរសាញ់ស៊ូសូម៉ាច់ដែរទៅបានទៅជួយជិះលឿន50អត់តជិះលឿនវិញ50ជួយអារុហាំមើលដែរមែនទៅអាចន់ឌីអូខេដានសោះចេញជួអាឡានទៅមួយទៅណាឡានជួយអានវាចង់ចូលក្បួនដែរឡានហ្នឹងចង់ឆ្វេងបត់ចេញវាឡានហ្នឹងឡានទៅត្រង់ព្រោះវាទៅជួយមកបបស្ដាប់ណាអុយហាំមើលបឡំកងចង់បឡំពីនិមិត្តអាចេង50អ oh, ូជាឲ្យហាំមើលទៅអត់ឲ្យទេងាកទៅមុនណា
nghĩa đó là chi à chi một nhóm mà hai chi chưa mấy mấy chưa mấy mấy nhóm sậy ta nghĩa ơi à là nó tơ tí chứ nó nghĩa ó về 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 chán nhà về chán nhà ó này một cái thôi thôi chấm đi ạ khơi cái gì chất đá tròn vô mà mày mới cái tròn thập bên này cái chất đó tròn đấy tròn đấy đạn đấy đại thoáng đó bỏ ba lượng pha bằng ba lượng pha một phần lồi ba lượng pha ba mày đấy đó đã miếng đỏ cái chỗ ấy cho mày chập hẻm chục lan này nhóm mình style rồi ai ra đâu ô ba nó bỏ nó thì dứt ra đấy vậy mà mẹ cô dồn một lắm cho mùi đi ô bị xem mãi đó bỏ xe chôn trong tỷ đấy lơi cháy mà cả chiến chôn à từ chôn nó khéo quay vào sắp mà khá nề chẳng ơi chôn ông tên chả hâm và nó phải đấy dương công phong tại thuộc ca đồng rộng từ cột đời bằng tìa bao dương nơi khai tờ nơi bằng tìa kháng chết ấy à kháng chết phá ra dù ờ hắn kia bật thoi tích hay nè nó khơi gì chai bật thoi tích máu ấy kiếp thế này vậy đó bật thoi nè nó bột chai bật thoi tích thôi ha bề dương bật thoi bật tha yên chất bốc nế phẹp nè khỏi dưới nè bật kế bốc á ai tiếp không? Ở đây hai ghế và thoi chứ còn khơi ngay kĩ đó cho anh làm gì? Hai phù bản hai sứt đây và sứt đây. Mày vậy? Mau đấy. Đấy đó đấy. Còn đâu? Khơi cái bản đó. Ok. Cho anh đây bỏ. Ta cho anh đây bỏ. Cho anh. Kĩ ok. Thôi bắt cái bộ đi cặp rồi đi. Ờ bắt một trăm nên làm bởi một mũi lôi. Chơi tới trăng ngọt bọt năm thế bây giờ à chi ngày mà thôi thì rất khơi những chi ngày mà anh ấy cho ăn cho thế nhưng nó khỏi kia đó chỉ khi những việc mà thôi tính tích hay nhập cho ăn cho ok này và nó có những cầm liệt cái bà này ok ok hay là phê đây này mốc khơi những bạch kê chi ngày thì mà thôi thì tới cái châu bàn kia tính ok là cứ role play cứ em ấy ba thôi lán chi ski đi mất được mỏi thoáng á nãy khỏi khói mưa nãy mốc ạ giờ có tôi can nãy mốc cái thoáng ôi trời dục rồi chi sơ thơ tục tia đây chi sơ thơ tục tia đây ô đạp bao dẫn ô bốc lấy á trời ơi bị mảnh tít kìa ôi chết mình nhìn kia bốc này bốc chắc mà mặt thòi đạp bao dẫn thằng em còn biết vạ mơ nặng nhẹ nó một khoản tính không ai mà qua cái nhầm máy sạch này nồng nhóm kha phê và lia bên trên đó nó xạ xua chiêm khê cho mà ô chiêm khê ở lọp dù với trời ghê thằng ấy mình khơi lên mày à thế bỏ anh nhận lên nào nó khơi nó cái máy lệch rồi là nó va bán nó mơ tới ăn phong va phong va biết bán thì là nó mền sứt đây bao bán sứt đây mà cả FC thôi chứ cầm tích chầm ba là nó quay lại thôi tí tao qua là nó làm đó mà ok trắng phải chơi thôi mà đàn mà một lần. Ok. Chân nghĩa mà khỏi mà khinh kệ. Sram. Chết xí á. Chết xí mà khỏi chứ khỏi khinh kệ chứ ngay đi thôi là bươn đi kệ. Tao sram thôi tí chinh. Sram. Giờ lòng mất sram. Ok là nay nay mèn tên mà. Tao cho nó. Má. Oh, trời style rendered.
សាំជួយមករ៉ែនតើដឹកឃើញអាបត់ចង្វាក់ហ្នឹងមកហើយគេអ៊ូអាអ៊ីអ៊ូអាអីណាវិញហាយបងគាត់ហាយស្ដីអរគុណអឺ play by uncle and យើងមកគាត់ពងឡាយចាប់ប្រហែលណា notification ភ័យគាត់ដល់ពេលចឹងបាច់បាក់សួរខ្ញុំមកគាត់ឡាយចឹងចេញមកហ្មងលោតឲ្យប៉ាត់ប៉ាត់ប៉ាត់ហ្នឹងក្រៅឆ្ងល់ឡាយប្រដើឯងចេះតែសួរណាឡាសួរមកចង់ទីខេមានឡាយគឺប្រហែលបងទីខេមានឡាយអត់ទាន់ចូលមើលទេចូលទេចូលនេះមកខ្ញុំមានម្ដងចង់ថាឲ្យឡាប្រដើ sorry ខ្ញុំចង់ប្រាប់ແນ່ມັນຍົ້ມພົກໃນເພຈຍົ້ມຖ້າແນ່ນາອາດໂຈຈິດອາດອັນໄລກອັນໃດເພຈຍົ້ມບານລະຫມួយນາມອດຄັນດີນາມໍບັກຢໍເຊລມັນໂກຍໄວ້ວ່າໂອ້ຍຫມາຍປະດັງ100ເພຍຍົ້ມບໍ່ດັດບອດດັດຍົ້ມຫອງຫໍຍົ້ມເຫີໄປມາຄອນເນີແອມໂອ້ຍຍົ້ມຫມາຍປະດັງ100ດາຫນ້າ100ມື້ໄລມັນປະດັງ100ມາແອມມາបងសុំ top fan មើល top fan ហ្នឹងគឺតបកាផតផងមកវិញមកប្រូផ្លូវមកអាចឲ្យបែបខ្លះហើយយើងមកផ្លូវខ្ញុំមិនដាក់ដែរហ្នឹង Facebook វាដាក់ដែរទុកប្រឡោះមួយដើម្បីឲ្យឡានចូលឡានធំព្រោះយើងការពារឡានហ្នឹងអូខេដឹកមានយកទុកអាឥឡូវយើងមកដល់ណាហើយបងយើងចូលទៅណាអានេះគេហៅ the lab ហ៎តាអងអងតិចមកឥឡូវយើងដល់កន្លែង check ចូល the lab ហ្នឹងឥឡូវហ្នឹងបងអានមកទៅមកអូខេហាមែនឡាប់ណងអានេះសូចឆ្វេងតិចកន្លែងស្វាយឈឿអង្គភាពជួយមកមើលអានាងនឹងជាប់នៅកន្លែងគូតឡានយំអូម៉ែបាត់បាត់បានឡើងស្អាតហើយបាទសុស្ដីអឺផៃល្មឿនផៃល្មឿនបាទអត់ឲ្យលេងលើទូរស័ព្ទបានទេចាត់ឡានសម្បួរចាត់ឡានសម្បួរយកក្បាលចេញយកក្បាលចេញអូខេអូខេបាត់តកតុយនេះបាត់តកតុយនេះចាអីមើលបើមើលឡានខ្ញុំជាប់ស្អីណាអត់ឃើញអត់ឃើញអត់ឃើញអងអត់ឃើញណាទៅប្រឡោះគេចូលមកចូលមកនេះមកប្រឡោះអង្វាសុំសុំប្រឡោះចូលឡោះចូលសិនចូលសិនខ្ញុំចូលតាមក្រោយអូខេឲ្យរៀបឡានឲ្យខ្ញុំតិចខ្ញុំ Wi-Fi ដល់ហ្នឹងឲ្យរៀបឡានហើយយ៉ាហាជីមួយមួយហើយបាយឡែវមិនបាយមិនចូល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 វាមិនបាយចោលមួយគេនៅស្ងៀមអត់នេះញ៉ៃញ៉ៃចុយមកមិនចូលខ្ញុំខ្ញុំប្រវែងខ្ញុំប្រវែងធ្វើមេវិញអញ្ចឹងនេះដាក់មកបាយហ្នឹងអូហូហូហូសាប់ហើយលោកាត់កាត់អូក្លាយអស់ហ្នឹងមិនថាមិនចេញយកខិតហ្នឹងអូកាប់ស្រីខ្ញុំបានមិនចេះអោ Thank you bro វិញហ៎ដល់ star ខ្លួនខ្ញុំហើយយូរមកតដល់បាទធ្វើត្រីបជីឡានក្នុងទៅតាមខេត្តដូចមុនអត់ទាន់ដល់ពេលប្រូពេលហ្នឹងគឺឥឡូវហ្នឹងគឺយើងអត់ធ្វើការលេងជាលក្ខណៈបែបឆឆមកឡានហ្នឹងជាទៅហ៊ីនចាំឡានយើងត្រូវការបកខាត់ក្នុងការបើកបោក៏ដូចជាត្រូវការពៀនៅសម្ភារៈផ្សេងផ្សេងមកឥឡូវហ្នឹងគឺយើងទុកឲ្យមេបញ្ជាការគាត់ធ្វើការចាត់ចែងហើយយើងធ្វើការជីមនៅខាងមុខនេះដល់ឆមកឡានប្រូដាក់ការផាត់ត្រូវតោះយើងចូលជួចូលជួយើងអត់ណាប់បានហើយឆមកឡានណាចាំមកផេត្រូចាំមកឡានចូលជួចូលជួមកខ្លាចចូលឡានទៅរួចអស់ណាំជួឡានមិនជួឥឡូវចេះខ្ញុំឡើងចិត្តអីឡើងចិត្តអស់ហើយណាយើងដាក់នៅនោះមកជួទៀតដល់ជិញអាយ៉ាគូតដាក់ខាងនេះមួយទៀតមកអូខេចឹងក៏បានមកលឿនបានខ្លាចអត់មានផ្លូវចូលមែនដាក់ឡើងអាប់អស់ហើយណាបើពេលវាណែនវិញហ៎នេះនេះដាក់នេះណែនណាំពេកបាក់ដល់មកខាងនេះហ្នឹងឯងដឹកមីហ៎ដឹកមីហ៎មីមីអូខេត្រៀមទៀមមកអញ្ចឹងអណាប់ចូលជួមកយើងខ្ញុំមកឈរមកនេះចូលជួយជួយតែយើងការពីឈរហ្មងជួយក្រោយក្រោយមកឈរពីជួមកជួ3មកឡើយហ្មងមកណាគេមកក្រោយយកអាជីខ្ញុំឈរក្រោយខ្ញុំអីឈប់មកជួ3ញ៉ាក់មកកាន់ភ្លើងទៅហ្មងដើរចូលស្រួលហីចាំស្ដាប់ការបញ្ជាមកពីខាងមេជីងទៅក្រោយបាយលាវយកបានយក helmet មក
No bro, yo lo, mana ya cuci, brother. Tadi macam ni. Pas mui, oh, thong ni, kafri. Oh, yang cam ni, cie kah, mana bay cie kah, bantu cie mah. Mau ya, cuk bay ya, om cuk bay ya. Oh. Ni dah ai dah link hop, cor je. Oh, wang cuk, peloy. Saja lah, nang. Ai dah link hop, orang nak job. Cho scenario job hay idol link hop เตรียมๆ mà ủa bây giờ đâu bánh nhiệt hạt mình bánh kia tí I'm standing chắc mơ của nhóm link role play mình bánh kia tí nó qua cái cặp quân này nấu mì ấu cá năm phó nên là cá năm phó lấy scope cần bấy âm phó compensator ô set cặp cặp อเมนอเมนตาไอ้แกแองกอไอ้อเมนแองกอเลยอ๋ออ๋ออันนี้มวยมือกล้ามแร่มาอย่างมือเจ๊งมุกลังกระเป๋าเด้อๆถอดถอดดักทำเลยโอเคป่ะไปเตรียมเตรียมมาโอเคจ่อชัวร์เราไอ้ยิงจำจ่อชัวร์อยู่น่ะกระไดเออ โอ้โหจ่อโหยไอ้เนี่ยมันก็จะเยอะเหมือนกันมาช่อไลน์นี่มาช่อไลน์ไงช่อไลน์มันโลบอ่ะโอเคแล้วลานเนอะช่อน้องไหวถั่วมั้งที่เห็นแต่เห็นคลาดกระดายเห็นเห็นถั่วมเลยท่าเนี่ยโปรยยศขึ้นมาบอกติโปรยยศขึ้นมาฮาจีแล้วเราก็สู้มันไปได้ไงชัดมีแต่ป้นไรมีก็ได้ถอยติถอยติช่วงว่าโปรช่วงเปลืองตาฉีกกับบังน้องกลมโรยไปแฮดอัพสตาร์ดีกว่าเออแซงจูโซมัยอะไรเนี่ยอะไร น้องร้านต้องบีบผมหรอเนอะอย่าไปกินเจ้าย่อหวานนะโอเคเจ้าย่อหวานซ้ำๆบ่อยมือถ้าบกบกมาจูนะโอ้โหเฮ้ยจอยเออแรกๆโอ้ยเราหลายช่อร้านบกเลยช่อไหนไปช่อไหนเนี่ยเธอเห็นใครร้านบกร้านจุ่มดีเลยเนาะโอ้โหร้านช่อปลาโหนจ้างยิงช่อปลาโหนนะยังช่อมาช่วยเอ๊ะช่อปีช่วยมาด้วยไม่เหมือนเราอีกแล้วปีช่วยเลยไหม ดูจั่วไปกว่าไปแล้วไปกว่าเนาะยับอาชีพรอเพลย์มาจ่อยเต้นบินปลาเนี่ยปลาเนี่ยบ้าเลยปลาเนี่ยบ้าเลยจ่อยบ้าเนี่ยชอบเนาะชอบเนาะชอบมั่งเดี๋ยวนี้จะไปยังชอบมาค้างใบเยอะแต่เดี๋ยวไปยังชอบจะมาค้างใบเยอะแต่มาค้างใบไหนเนี่ยยังชอบจะออมจะมาค้างใบมาค้างใบไปไหนเฮ้ยอะไรมามาชอบมาชอบชั่วมั้งเนี่ยมาเจ็ดมาเจ็ดมาชอบมาป้อนเทียบถ้าหลงป้อนเทียบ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 บ้านมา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 ชอบชั่วเว้ยถ้าลุกถ้าลุกถ้าลุกตกเชียร์หนุ่มซ่าไปเลยกลางล้านชมจุดถ้าลุกไม่ไม่ไม่ชอบหมกนี้มุ้ยบ้างคือเหม่มชี้กาอะไรยิ้มเธอจะรู้ อัดผมใบยังไงยังได้จำที่อะไรจำยังไปจิ้มไปจุ่มเลยเอาไปเจ้าจุ่ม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 
ានំហ្វូ secret military base បាទគេយកទៅកន្លែងប្រទីតែឆ្ងាយបាទបាទនេះគឺឥឡូវគឺយើងត្រូវរៀបជាជួរឡានមួយគ្នាយើងមាន6នាក់បាទអ្នកបើកឡានធំណាគេសម័យចិត្តបើកឡានធំអត់ទូខ្ញុំទេបានអូបាយម៉ែខ្ញុំខ្ញុំបើកឡានធំហ៎អូខេអញ្ចឹងជួយអ្នកនាំផ្លូវអូខេយកអ្នកបើកឡានធំហើយអញ្ចឹងយើង